Yes, សួស្តីអ្នកទាំងអស់គ្នាហើយក៏សូមស្វាគមន៍មកកាន់ Channel GYK Blog បាទអូខេថ្ងៃនេះយើងមកធ្វើវីដេអូទៀតណាថ្ងៃនេះយើងមកធ្វើវីដេអូ reaction ទៅលើបត់រីកបើដៃអ្នកទាំងអស់គ្នាអូខេបើចូលចិត្តវីដេអូមួយនេះកុំភ្លេចចុច Subscribe ចុចសញ្ញាកណ្ដឹងចុច Like អ្នកមួយដើម្បីទទួលបានវីដេអូថ្មីថ្មីពី Channel GYK បន្តទៀតយ៉ាតោះ Let's goT'as pas besoin de faire le mec, toi tu pas trop gros, ferme ton bec, arrête de dire de la merde, t'es sec, on rigole trop à ton échec, check, one, two, check, yeah, motherfucker, this motherfucker back, return to your dad's body. Yeah. Tonight, what in the sky, yeah. Go, yeah, yeah. Fly to the sky, oh, you blank, human die, see, bye. Yeah, chop.អ្នកអរគ្នាស្គាល់ប្រូម្នាក់នេះដល់ហើយបើស្គាល់ខមមិនប្រាប់ខ្ញុំផងតើប្រូម្នាក់នេះឈ្មោះអីដល់ស្គាល់ក៏ទេដល់ហើយតោះតទៀតខ្ញុំមកជួបប្រយ័ត្នអីទេជួយមរាយបិទភ្នែកឲ្យមិនខលពីលោកីអូខេខ្ញុំផឹកស្រាឲ្យខ្ញុំជួបបារីអូខេអពុទាំងអត់ត្រូវបានបញ្ចប់នៅពេលមីងងឹតអាទិត្យខ្ញុំពលឺធ្វើឲ្យខួរខ្ញុំស្បកស្មៅបាំងភ្នែករលីទាំងកាយរលីទាំងចិត្តខ្ញុំរៀបកេះខ្នងហើយទៅប្រហាជីវិតអូខេគាត់មិនច្រៀងទេចាំចង់អស់ខ្យល់ដែរថ្ងៃគាត់រ៉េបចង់ដាច់ខ្យល់ដែរមែនគាត់ចេញទៅមិនញក្នុងចិនដាទៅជួបទាំងយមរាជទៅជួបទាំងយមបាបមួយទីមិនដឹងថាទៅផ្លូវណាមួយទៅឋានរាជមួយទៅឋានទេវតាអេអូខេយោអូឈីតអូខេវូមួយផ្សែងអ្នកនេះមួយផ្សែងអូឈីតអូខេYeah. Yeah. Oh, where anyway. Litamo ហ្នឹងហើយ Pro Litamo ចេញមក rap ហ៎គាត់មកជ្រៀងទៀតអូខេប៉ះជាមួយគាត់ពីទោះស្អីក៏ពុកវាធ្វើមិនកើត Yeah. ពួកនេះពិតជាអត់កំណត់ Yeah, អត់កំណត់ទីបន្ទួយក៏ពុកវាធ្វើមិនកើត Okay. ម៉ែលុយទៅរៀនវាមិនដែរចូលសាលា Okay. ពីញ៉ែស្រីចូលបរិញ្ញាកញ្ឆាតាបាត់ពីចាវិលុយទៅជក់មក Wow, shit. មកចាំជាក្មេងបាបសាអូខេ Yeah, ចាំចាំនេះកែនេះចាំចាំមកចាំប្រូនេះសាក់ហើយចាំសាក់អីចាំសាក់អីហ្នឹងមើលមួយអ្នកគ្នាមើលជួយមើលសាក់រូបអីនេះឡើយអ្នកចាំមកបែបនេះសាច់សមសាច់ដុំលយដល់ហ្នឹងអូ shit មែនវាខ្ញុំឡយអ្នកឡយតាសាក់បែបនេះខ្ញុំមកកវល់គាត់អូខេតោះអស្កលតោះទៀតចូលចិត្តរកលើអាយអាដាមលោកជីវពួននេះចូលចិត្តរករញ៉េរញ៉ៃអាយបាយមកអាសៀវយ៉ាអោយជួយកាត់ជួយចូលចិត្តស្អើមកទៀតស្អីគេមែននេះចូលចិត្តរករញ៉េរញ៉ៃអាយបាយមកអាសៀវអូ shit ក្បាលមកអាសៀវខប់សេរីតោះទៅទៀតអោយជួយកាត់ជួយស្រមៃនេះមិនមែនស្រមៃទុំជួយបាយវាស៊ីបាយវាមកចង់ស៊ីកាដៀវអូលីវអូពួកអខ្មែងជាមករៀវពួកលីវអូអូអូOh shit. Yeah, walk me tom da lang ma chai bai chai khan ro nang te vada. Okay. Ko ao vi chuot yom ma ba. Yeah. Ko pia tha kue che khmeing ba sa. Oh shit. Yo pu ai ma ka chnai. Yeah. Mu phnom ma chop chop. Yo na ka chnai mai bro. Chop. Yo ai che chnai ma ka chnai. Oh, yo pu ai ma ka chnai. Okay.បាត់នឹងអ្នកនរគ្នាបើស្ដាប់ហើយកុំភ្លេចក្រេខមមិនផងនឹងបាក់អីប្រូម្នាក់ហ្នឹងណាប្រូម្នាក់អីដែលរ៉ាប់មុនដំបូងហ្នឹងឈ្មោះអីដែរនឹងអ្នកនរគ្នាអូខេតោះទៀតនេះគឺបងរេម៉ូពួកក្នុងមជ្ឈមណ្ឌលលេតាម៉ូមនុស្សដូចជាឯកសំណងយកខាត់ដកកេះទៀតអូខេលោកឯងជីវិតឯងចាញ់ពិតជាគ្មានដំឡៃចាយំរីបើកដៃអូខេរីបើកដៃអូអូមកស្មុកអូឈីតយំរីបើកផ្សែងដល់ផ្សែងYeah. Oh shit. យមរាជបើដៃយមរាជបើដៃយមរាជបើដៃឃើញខ្លាដេកឯកំថាខ្លាងកចាំទៅចៃចិត្តចាំឃើញខ្លាដេកកំថាខ្លាងកអូខេមកទៀតឃើញខ្លាដេកឯកំថាខ្លាងកឃើញគេមិនមកឯកំថាគេខ្លាចព្រោះពួកវាពូកែតែខាងបន្លាចពេលគេខ្លាចអំពួកវានឹងចាប់ស៊ីឃើញខ្លាដេកឯកំថាខ្លាងកឃើញគេមិនមកឯកំថាគេខ្លាចព្រោះពួកវាពូកែតែខាងបន្លាចពេលគេខ្លាចអំពួកវានឹងចាប់ស៊ីអូឈីតអាយុមករីកបើកដៃអូខេ
យំរីកបើដៃនៅគ្នាអូខេយំរីកបើដៃវាមកកាយឆ្លៃកត់ឈ្មោះក្នុងឈ្មោះណាវារស់លើលោកអីអូអាយុមរីកបើដៃចាអាយុមរីកបើដៃអូខេអ្នកកែទៀតខំរីកបើដៃអូខេ shit កត់ឈ្មោះក្នុងបញ្ជីមកណាវារស់លើលោកអីកត់ឈ្មោះក្នុងបញ្ជីលើបែកនេះអូ shit អើយបងយកមកបាយកវាតែកែឆ្នៃឲ្យកាត់ក្បាលវាចោលយ៉ាយ៉ាអ្នកនេះចាប់ Score Pro នេះអត់ស្គាល់ទេហ្នឹងឲ្យជួយ recommend Pro នេះម្នាក់ទៅផងបាទយ៉ាមកស្គាល់គាត់ទេគាត់ឈ្មោះអីគាត់តែគាត់សើចឡើយអ្នកនេះខ្ញុំថាមួយគាត់ស្រើចអ្នកនេះអូយកមកបាយកវាតែកែឆ្នៃឲ្យកាត់ក្បាលវាចោលបងអូខេ Shit អូខេណាបងយ៉ាអ្នកទាំងគ្នាអរគុណនៃការតាមដានវីដេអូនេះពីដើមរហូតដល់ចប់អរគុណអ្នកទាំងគ្នាអូខេជួបគ្នានៅវីដេអូជួបគ្នានៅវីដេអូក្រោយបាយបាយអ្នកទាំងគ្នាបាយបាយយ៉ាT'as pas besoin de faire le mec, toi tu pas trop gros, ferme ton bec, arrête de dire de la merde, t'es sec, on rigole trop à ton échec, check, one, two, check, yeah, motherfucker, this motherfucker back.